សូមគោរពជំរាបសួរសិស្សនិស្សិតបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះយុបបញ្ញាជានិស្សិតអាហារូបករណ៍អមតសិក្សានៅសាកលវិទ្យាល័យអាំងប៉ុយជឿនជូ University ខ្ញុំបាទទទួលបានអាហារូបករណ៍សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចអគ្គរដ្ឋបណ្ឌិតក្នុងឆ្នាំ2025មករៀនជំនាញផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រនិងបច្ចេកទេសនៅសាកលវិទ្យាល័យអាំងប៉ុយជឿនជូ University តោះសូមចូលរួមទស្សនាសាកលវិទ្យាល័យនេះទាំងអស់គ្នាសាកលវិទ្យាល័យអាំងប៉ុយជឿនជូ University គឺស្ថិតនៅក្នុងក្រុងហឺវ៉ៃខេត្តអាំងប៉ុយនៃប្រទេសចិនសាកលវិទ្យាល័យនេះគឺជាសាកលវិទ្យាល័យតែមួយគត់ដែលផ្ដោតពិសេសលើជំនាញផ្នែកវិស្វកម្មនិងសំណង់ស៊ីវិលនៅក្នុងខេត្តអាំងប៉ុយសាកលវិទ្យាល័យនេះត្រូវបានបង្កើតឡើងក្នុងឆ្នាំ1958មាន Department ចំនួន13ហើយបច្ចុប្បន្នដល់ជួននៅមុខជំនាញថ្នាក់បរិញ្ញាបត្រចំនួន64ដែលគ្របដណ្ដប់លើមុខវិជ្ជាសំខាន់ៗទាក់ទងនឹងផ្នែកវិស្វកម្មគ្រប់គ្រងវិទ្យាសាស្ត្រសិល្បៈអក្សរសិល្ប៍ច្បាប់និងសេដ្ឋកិច្ចមានចំនួននិស្សិតថ្នាក់បរិញ្ញាបត្រពេញម៉ោងលើសពី 18,600 នាក់មាននិស្សិតបរទេសប្រមាណ 70 នាក់រួមមាននិស្សិតខ្មែរចំនួន 2 នាក់សម្រាប់អគារស្នាក់នៅទាំងអស់មានសរុបចំនួន20អគារក្នុងនោះមានតែ2អគារតែប៉ុណ្ណោះសម្រាប់និស្សិតបរទេសមួយអគារមាន6ជាន់ក្នុងមួយជាន់មាន6ល្វែងតែក្នុងមួយល្វែងមានបន្ទប់គេង3ក្នុងមួយបន្ទប់អាចគេងបាន2នាក់ហើយនឹងមានផ្ទះបាយមួយនិងបន្ទប់ទឹកមួយពេលត្រៀមមកចូលរៀនលើដំបូងសិស្សនិស្សិតត្រូវត្រៀមខ្លួនដូចជា